តើកិច្ចសន្យាទិញលក់អចលនទ្រព្យអាចរំលាយចោលបានដែរឬទេជាធម្មតាកិច្ចសន្យាទិញលក់មានដូចជាដីធ្លីផ្ទះជាដើមគឺសុទ្ធសឹងតែមានកិច្ចសន្យាជាលិលាអក្សរហើយអាចមានដល់មេធាវីនិងសាក្សីទៀតផងតាមពិតទៅកិច្ចសន្យាទិញលក់ជាទូទៅច្បាប់មិនតម្រូវថាត្រូវតែធ្វើឡើងជាលិលាអក្សរនោះទេលើកលែងតែករណីដែលមានបញ្ញត្តិពិសេសណាមួយឧទាហរណ៍កិច្ចសន្យាទិញលក់ផ្ទះឬក៏ដីធ្លីជាដើមដូច្នេះការព្រមព្រៀងទិញលក់ធ្វើឡើងដោយផ្ទាល់មាត់គឺជាកិច្ចសន្យាដែលមានសុពលភាពពេញលេញទៅតាមផ្លូវច្បាប់មុននឹងឈានទៅដល់ការឆ្លើយនៅសំណួរថាតើកិច្ចសន្យាទិញលក់អាចរំលាយចោលបានដែរឬទេយើងត្រូវមកដឹងអំពីករណីយកិច្ចអ្នកទិញនិងអ្នកលក់ករណីយកិច្ចរបស់អ្នកទិញអាចនិយាយបានថាអ្នកទិញមានកាតព្វកិច្ចមានតិចជាងអ្នកលក់កាតព្វកិច្ចធំបំផុតរបស់អ្នកទិញគឺបង់ថ្លៃទិញទៅតាមកិច្ចសន្យាហើយការបង់ថ្លៃទិញនោះគឺត្រូវតែធ្វើឡើងតាមការបរិច្ឆេទនិងទីកន្លែងដែលបានកំណត់នៅក្នុងកិច្ចសន្យាយោងតាមមាត្រា559នៃក្រមរដ្ឋប្បវេណីប្រសិនបើអ្នកទិញធ្វើការបង់ប្រាក់យឺតយ៉ាវអ្នកលក់អាចទាមទារសំណងបានប្រសិនបើការយឺតយ៉ាវនោះនាំឲ្យគាត់ទទួលរងនឹងការខូចខាតអ្វីមួយការនេះផងដែរអ្នកលក់អាចទាមទាររំលាយកិច្ចសន្យាទិញលក់វិញបានផងដែរហើយមួយវិញទៀតប្រសិនបើអ្នកទិញមិនមកទទួលទេអ្នកទិញត្រូវជាអ្នកទទួលបន្ទុកហានិភ័យនៃការបាត់បង់ឬខូចខាតវត្ថុនេះដោយខ្លួនឯងករណីកិច្ចរបស់អ្នកលក់កាតព្វកិច្ចរបស់អ្នកលក់មានការទទួលខុសត្រូវច្រើនហើយជាគោលគឺយោងតាមមាត្រា530ត្រូវមានកាតព្វកិច្ចផ្ទេរកម្មសិទ្ធិលើទ្រព្យសម្បត្តិដែលបានព្រមព្រៀងលក់ទៅឲ្យអ្នកទិញម្យ៉ាងវិញទៀតប្រសិនបើការប្រគល់វត្ថុត្រូវធ្វើឡើងនៅក្រៅការបង្កើតកិច្ចសន្យាទិញលក់ដូច្នេះអ្នកលក់ត្រូវតែមានករណីកិច្ចថែរក្សាវត្ថុនោះឲ្យល្អដូចរបស់ខ្លួនអញ្ចឹងប្រសិនបើមានការធ្វេសប្រហែសដូចមានចែងនៅក្នុងច្បាប់នេះគាត់នឹងត្រូវទទួលខុសត្រូវចំពោះអ្នកទិញទៅតាមអ្វីដែលកិច្ចសន្យាបានចែងក្នុងករណីកិច្ចសំខាន់មួយទៀតអ្នកលក់គឺត្រូវតែផ្ដល់ព័ត៌មានចាំបាច់ដែលជាប់ពាក់ព័ន្ធទៅនឹងវត្ថុដែលខ្លួនលក់ជាពិសេសលក់ផ្ទះឬដីធ្លីត្រូវផ្ដល់ព័ត៌មានគ្រប់ជ្រុងជ្រោយទៅឲ្យអ្នកទិញតួយ៉ាងព័ត៌មានព្រំប្រទល់ដីនិងបន្ទុកផ្សេងៗដែលអាចមានលើអចលនវត្ថុនេះដែលមានដូចជាករណីដែលតម្រូវឲ្យបើកផ្លូវឆ្លងកាត់ទៅដីអ្នកជិតខាងជាដើមប្រសិនបើមិនបានផ្ដល់ព័ត៌មានគ្រប់គ្រាន់ឬមិនច្បាស់លាស់នោះទេវាស្មើនឹងមិនបានបំពេញករណីកិច្ចហើយមួយវិញទៀតប្រសិនបើអ្នកលក់ផ្ដល់ព័ត៌មានមិនពិតឬក្លែងបន្លំលាក់បាំងព័ត៌មានណាមួយក្នុងករណីនេះអ្នកទិញអាចសុំលុបចោលកិច្ចសន្យាចោលវិញបានដោយលើកយកការឆោបោកមកធ្វើជាមូលហេតុធ្វើការស្វែងរកផ្ទះក្នុងក្តីស្រមៃរបស់លោកអ្នកតាមរយៈគេហទំព័រឬក្នុងកម្មវិធី App Harbor Property